មុនប្រឹកក៏បាន40000ឡើងមួយថ្ងៃរលុយបាន20000ផងណាចំណូលពីមុនបាន70000ឯងមួយថ្ងៃឥឡូវអត់ហើយបាទចាំតែខ្ញុំថាមួយថ្ងៃចាយមួយថ្ងៃអត់ចង់គ្រប់ទេខ្ញុំអាយុ60ជាងហើយអឺសែងនៅបងរបស់ខ្ញុំមកជាទៅណាយាយរួមតាំងកៅមកតាំងឆ្នាំកៅជាបាទកៅកៅសັບហ្នឹងរត់ល្មមរហូតចង់ឆ្នាំជាបាទអូនអាចជាទៅបានហើយអូនបច្ចុប្បន្ននេះមិនដែរវាញ៉ៃរួមមកថ្ងៃបានថ្ងៃចាយថ្ងៃអាចថាថ្ងៃអាចច្រឡំពីបានទៅបានបានព្រឹងសពវិញមើលនេះថ្ងៃអស់ហើយដឹកម៉ូយផងផងហ្នឹងមានម៉ូយដេដឹកផងបើអត់មានម៉ូយដេទៀតចប់មកអញ្ចឹងអ៊ំម៉ោងសោះចេញមកយកសោះទៅម៉ោងសោះមកញ៉ែរួមមកឆែឡានញ៉ែខ្លាញ់ញ៉ែបាទបាទផុតពីហ្នឹងទៅចូលផ្ទះហើយដល់ម៉ោង2:10ចេញមកមួយជើងទៀត2:10កន្លះចេញមកមួយជើងទៀតយកអ្នករោងចក្របាទអត់ទេអ្នកសោះយកមកហៀនវិញចាំអ៊ំមកដឹករោងចក្ររោងចក្រតម៉ោង6អូដឹកតរោងចក្រដឹកទៅពេលល្ងាចទេដឹកទៅពេលល្ងាចទេថ្ងៃអ៊ំដឹកសោះបាទថ្ងៃដឹកសោះអំចេញផ្ទះមកម៉ាដែរអូម៉ោង5កន្លះលើមឡើងមកយកអត់អូបាទឆៃផ្ទះអ៊ំនៅដល់ណាមិញនៅគីឡូ11គីឡូនេះ11បាទអញ្ចឹងល្ងាចអាចថាម៉ោងម៉ាចូលផ្ទះវិញល្ងាចម៉ោង7ចូលផ្ទះវិញម៉ោង7ចូលផ្ទះបាទនិយាយថាបើចំណូលពីមុនឲ្យអ៊ំអាចរកបានច្រើនជាងនេះចំណូលពីមុនបាន70000ឯងមួយថ្ងៃឥឡូវអត់ហើយបាទចាំតែខ្ញុំថាមួយថ្ងៃចាយមួយថ្ងៃអត់ចង់គ្រប់ទេបាទយើងមិនដូចមុនទេមុនដឹងថាចែកមកដឹងមានគេហៅដឹងបានពេញពេញល្មមឥឡូវគ្មានទេឥឡូវមានទេណាសើគាត់បានសើបាន500ទេសើបាន500បាន500ទេថាឲ្យ500ទៅសើជីកសើមជីកទៀតចែកគេស្រាប់ឥឡានថាឲ្យទៅសើ500អ្នកដំណើរបាន1000បាទអត់ឡើងថ្លៃបាទអត់ឡើងទៅណាមួយល្មមតាម1000ហ្នឹងអ្នកតាណាវសោះបាន500ទេចាប់ពីចាំសើខ្លួនឡាយបាទនិយាយរួមអោសោះចេញមកតន់ដល់ម៉ោងហ្នឹងទាំងតូចទាំងធំមកទាំងអស់តែពេលគាត់ជិះអ៊ំប្រាប់គាត់ដែរណោះប្រាប់កុំឲ្យបន្លែងកុំឲ្យអីហ្នឹងមានអីខ្លះកុំឲ្យបន្លែងនេះធម្មតាតិចតួចហ្នឹងទៅប្រាប់គាត់ទៅសាបាទអូយកបាយក៏ប្រយ័ត្នដែរសោះច្រើនខ្ញុំក៏មិនសូវហ៊ានលឿនដែរបើស្ងាត់យើងលឿនទៅថាជាតិអត់លឿនទេខ្លាចដឹកថាកូនគេកូនយើងចឹងអ៊ំដឹកភាគច្រើនអាចថាពីតែក្នុងតំបន់អសេកានេះបាទហត់ធំហ្នឹងចាមកធំជាឡៃទេបាទធំហ្នឹងធំគីឡូ10ហ្នឹងអស់ហើយអត់ដល់ផងសើបាទធំគីឡូ7គីឡូ9អស់ធំគីឡូ9សើមិនឆ្មៃតែអុកសម្បត្តិអមនយ៉ាប់ពេលណាឆ្នាំ5 6 7ឆ្នាំទេពូអាចនិយាយបានអត់ថាការរងលើពិបាកពិបាកពិបាកជាងមុនឆ្ងាយអាមុនប្រឹកក៏បាន50000ឡើងមួយថ្ងៃរលុយបាន20000ផងណាពូដឹកជាច្រើនដឹកអាចតែជូនតែណាអ្នកសិក្សាអ្នកសិក្សាសាលារោងចក្រនិយាយទៅចម្រុះឥឡូវក៏វាបានវាអត់ដូចពីមុនពីមុនយើងរងប្រឹកបាន50000អីគាត់ឥឡូវប្រឹករងបាន10000ផងណាអាចថាអាចតែជូនខចុះអាចបែកខ្លះគួរសាតែអត់ពីមានហ្នឹងហើយម៉ូតូមានឡានគេទៅដឹកតាំងពីម៉ោងណាដល់ម៉ោងណាដឹកចូលផ្ទះខ្ញុំពីម៉ោង6ដល់ម៉ោង7ហ្នឹងបណ្ដោះផ្ទះ
6 7 ដងបើយកបាទហ្នឹងហើយចាស់ពូនឹងចិត្តដែរពេលក្ដាមបាទចាស់ពូពូចេះពីក្ដាមមកដឹកតែនៅក្នុងសិក្សាទីបាទពូអញនិយាយទីបានថាកន្លែងស្រាប់អឺជីនឹងអាចថាសាសនាបានហើយអ្នកគាត់ទៅសាសនាសាសនាបាន500ម្នាក់ហើយអ្នកគាត់ទៅសាបានម្នាក់1000ហ្នឹងឡើងចុះជាពិសេសក្មេងទៅទៅដែលជីពូខ្លប់ប្រាប់គាត់ដល់គាត់រសាប្រាប់គាត់អង្គុយខាងហ្នឹងឲ្យគាត់ចូលអង្គុយកដាកដាលទៅខ្លាចខ្លាចយើងធ្លាក់ខ្លាចអីហ្នឹងធ្លាក់ទៅវានាំដល់រឿងនាំរ៉ាវដល់យើងហ្នឹងខាតពេលវេលាយើងរស់ស៊ីហ្នឹងយើងដល់ម៉ោងសិក្សាចេញពូមកចាំសិស្សនៅមុខសាលាទៅបាទបាទហើយចាំពេលហ្នឹងដូចដឹកតាមទៅជំរងបាទម្នាក់ពីរនាក់អញ្ចឹងទៅជំការអត់ហ្នឹងទៅវាអត់ដូចពីមុនឯងខំមុនឆ្ងាយឥឡូវពីមុនគ្រួរពីមុនវល់កង់នឹងបានតិចច្រើនហ្នឹងឯងឥឡូវវល់កង់ស្រួលអត់ទេ20000ចឹងចំណាយទៅលើសាំងក៏ច្រើនអស់បាទមានអីទៀតតែចំណាយលើសាំងអស់ពាក់កដាលវិញបាត់ហើយចង់អស់មិនចង់អស់ក្រោយតែប្រពន្ធទូធ្វើការដែរអត់មកគាត់តែមើលកូនតែមើលកូនចឹងគូជាអ្នកចាញ់មកបាទកូនម៉ែណាខ្ញុំកូន5មក5តែធំខ្លះហើយអត់នៅទូទូចឹងទូទូចឹងចំណោមប៉ុណ្ណឹងអត់ដឹងបាទគ្រប់ទេបាក់ខាតច្រើនណា